Nơi khnông protein Israel, krasung ka pe chiet ban prokak khnông tngai angkia ti 1 mithuna tha ka nuom avut chen khnông chnam 2020 kot chi tek prak mien chieng 8300 lien dollar. Asia ning Pacific chi dambon dal Israel ban luk avut aoy chran chieng ki tam vichea sthan srav chiu antra chi sdey pi santipheap neu khnong ti krong Stockholm prateh Suet Israel sthat lum dap ti 4 chi prateh dal ban nom avut chen chran chieng ki leu luk khnong chnam 2020 kanlong teu som srap kuich kun thera chnam 2020 chi chnam ti 2 dal Israel bombai komnot tra chi pravatthasak khnong ka nom avut chen dal totuol ban prak chieng 8300 lien dollar bau thiep ning chnam 2019 keu mien ka kaen lang chomnuon 15% rư smar ning 1000 lien dollar tae neu chanh chnam 2017 dal mien dol teu 9300 lien dollar chi muoy ning ka bombai komnot tra thmey pel ni Israel ត្រូវបានវិធីស្ថានស្រាវជ្រាវអន្តរជាតិស្ដីពីសន្តិភាពក្រុងស្តុកហូលហៅកាស៊ីព្រីចាត់ចំណាត់ថ្នាក់ទី8ជាប្រទេសដែលបាននាំអាវុធចេញច្រើនជាងគេក្នុងលោកនៅឆ្នាំ2020តាមស៊ីព្រីអតិថិជនសំខាន់ដែលបានទិញអាវុធអ៊ីស្រាអែលច្រើនជាងគេគឺឥណ្ឌាកាណាដា វៀតណាមនិងអាស៊ីបៃសងនៅក្នុងចំនួនជាមួយអាមេនីកាលពីឆ្នាំ2020ក្រសួងការពារជាតិអ៊ីស្រាអែលបានបញ្ជាក់ថាគ្រឿងសព្វាវុធពេញនិយមដែលលក់បានច្រើនជាងគេក្នុងឆ្នាំ2020មានប្រព័ន្ធរ៉ាដានិងរ៉ាដាសម្រាប់ចាប់សញ្ញានៅពេលបាញ់គ្រាប់មីស៊ីលអាវុធនិងគ្រាប់ផ្ទុះឬមួយក៏ដ្រូន កំណើនៃការនាំអាវុធចេញក្នុងសម័យកូវីដ-19ជាជោគជ័យមួយដ៏ធំនេះជាការយល់ឃើញរបស់អធិរាជសេនីយ៍អាស៊ីនិងប៉ាស៊ីហ្វិកតំណាងឲ្យ40%នៃការនាំអាវុធអ៊ីស្រាអែលសរុបក្នុងឆ្នាំ2020បន្ទាប់មក30%នាំទៅកាន់អឺរ៉ុប 20% នាំទៅកាន់អាមេរិកខាងជើង4%នាំទៅកាន់អាហ្វ្រិកនិង2%នាំទៅកាន់អាមេរិកខាងត្បូងក្នុងនាមជាប្រទេសដែលបានលក់អាវុធឲ្យអាហ្សែបៃសងច្រើនជាងគេអ៊ីស្រាអែលមានជាប់ពាក់ព័ន្ធដោយប្រយោលនៅក្នុងចំនួនប្រដាប់អាវុធរវាងអាហ្សែបៃសងនិងអាមេនីក្នុងឆ្នាំ2020កន្លងទៅក្នុងរយៈពេល 5 ឆ្នាំចុងក្រោយនេះអ៊ីស្រាអែលបានខ្លាយជាអ្នកផ្គត់ផ្គង់អាវុធទីមួយឲ្យអាហ្សែបៃសង đòi lụa bàn lùi chiêng 740 liên đô la. Ní bờ ta bà chia sán sao chiều ổn trạ chiết đầy bì xôn đập hiệp Krong Stockholm. ហេតុអ្វីបានជាសហគមន៍អន្តរជាតិប្រញាប់ជួយបញ្ចប់សង្គ្រាមប៉ាឡេស្ទីនអ៊ីស្រាអែលហើយទុកឱ្យវិបត្តិនៅភូមិអូសបន្លាយនៅឆ្នាំ2014សង្គ្រាមរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនផ្ទុះឡើងដោយសម្លាប់ប្រជាជនប៉ាឡេស្ទីនជាង2000នាក់ នឹងអ៊ីស្រាអែលជាជាមួយអ្នកហើយត្រូវបានកត់ត្រាថាជាសង្គ្រាមដែលសម្លាប់មនុស្សច្រើនបំផុតរវាងជាតិសាទាំងពីរក្នុងសតវត្សថ្មីដើមចមនៃសង្គ្រាមនោះកើតឡើងបន្ទាប់ពីហាម៉ាស់ប៉ាឡេស្ទីនបានចាប់និងសម្លាប់យុវជនជនជាតិអ៊ីស្រាអែល3នាក់ក្រោយមកអ៊ីស្រាអែលបានបើកប្រតិបត្តិការយោធាដើម្បីស្វែងរកក្មេងជំទង់ទាំងនោះដោយចាប់ខ្លួនសមាជិកហាម៉ាស់រាប់រយនាក់ក្រុមសកម្មប្រយុទ្ធហាម៉ាស់នៅតំបន់ហ្គាហ្ស
ียงในลายเตะระหดดามีสังเครียมกรอบพลังแบบตุลางกาปิซาปรามอนให้กระตรมไงที่มาเผยปิอูจับเกียร์ชนำปีความมาเผยมุ้ยคือจำนวนเนสซับในกาซาบันการลางระหดดับปีโดยสามสำเนาอิสราเอลสลับเชียงดับเนี่ยเพียบตันตั้งในสังเครียมเจตมอนต่อการล้างขณะเดพิกีแตงซองค้างกำเล็กกำห้องเนืองพรมีนเคเนตเวนเตมอกจีเจียงรบดำนาสลายรวมปันใต้บานบัดบัญชับในไงที่มาเผยปิอูสับเพียกรำสำเปียอันตรายเจียดอิสราเอลโยพรมตะตุบัดชอบบังเคเนตในการสำรับสำรู้ปีประเทศเอชิปนึงบรรทัดปีประเทศเนเธอร์แลนด์อเมริกอันดรากุมตามูลหายดับไว้บานชีสังเครียมระเวียงปาเลสตินนึงอิสราเอลฉับบัดบัญชับชอบหายดับไว้บีบัดหังซาโดยในภูมิในแต่ภูมิอันบัดบัญชับบานดับไปเชียบสำสับกาบิพิอับบอลลุนนวลโดยต่อเติในประเทศไอิสราเอลในปาเลสตินบางทีสังเครียมประยุทธ์ขี้ระยะเป็ดดับมวยไงได้เติบบานบรรจับกาปีมวยสับรามบุกนี่คือวิมวิมตัดเพียบข้อขี้อย่างฉงายยังดังให้ท่าอิสราเอลในปาเลสตินคือเจ้าได้ได้ข้อขี้ได้ได้ปีนี้เมียนสับเปียบดึกขี้
មានកម្លាំងយោធាដូចគ្នាប្រសិនបើស្ថានភាពសង្គ្រាមរវាងប្រទេសពីរនេះដែលកើតឡើងនៅតំបន់កាហ្សាស្ទ្រីបមកដល់ពេលនេះគឺវិនាសកម្មធ្ងន់ធ្ងរណាស់ចំពោះដែនដីកាហ្សាស្ទ្រីបនិងដែនដីប៉ាឡេស្ទីនអ៊ីស្រាអែលបាញ់កំទេចទៅលើអាគារធំៗទៅលើមន្ទីរពេទ្យទៅលើអាគាររបស់ជនស៊ីវិលគឺក្រាប់ដល់ដីតាមសេចក្តីរាយការណ៍រហូតដល់ជិត 20 กิโลเมตรการ์เรอาเกียดดูระลมติดเฮาบาวินเนสกามดุจนี้คือวิอักรัฐทนทนนะจมพูมรุสจิตประชิดจนปาเลสตินรองรบบุฟเพลียมเพลียมรบปอนเนี่ยสลับจิจรันรอยเนี่ยเมียนแตงโกมานังสตรายติดพอสะกมอันดระจิตสำลังขึ้นสังเครียมในปาเลสตินนังอิสราเอลนี่คือจิตสังเครียมอัมนุสทอทนทนบมพอดได้จำบัตรเตอร์แต่ช่วยเอาบัญจับสังเครียมจิตบรรทอนน้ำมือเตี้ยกาวิเพื่อคือมุ่ยเมื่อเข่งถา បើសង្គ្រាមអ៊ីស្រាអែលនិងប៉ាឡេស្ទីនអុកមិនឡាយខ្លាំងវានឹងអាចធ្វើឲ្យពួកអារ៉ាប់នៅតំបន់មជ្ឈិមបូព៌ាអាចប៉ះទង្គិចជាមួយនឹងអ៊ីស្រាអែលពេលនោះហើយដែលជាសង្គ្រាមមិនមែនសង្គ្រាមប៉ាឡេស្ទីនអ៊ីស្រាអែលទេគឺជាសង្គ្រាមក្នុងតំបន់អញ្ចឹងហើយបានជាមានការភ័យខ្លាចការរីករាលដាលសង្គ្រាមកាន់តែខ្លាំងអ៊ីស្រាអែលនឹងវាយគ្រប់ប្រទេសទាំងអស់ឲ្យតែប្រទេសណាប្រើប្រាស់អាវុធបាញ់ចេញពីប្រ
ស់រុស្ស៊ីដូចគ្នានេះសង្គ្រាមនៅប៉ាឡេស្ទីននិងអ៊ីស្រាអែលនេះមានជាសង្គ្រាមដែលកើតពីកម្លាំងសាសនាទៀតផងកើតពីចំណុចទុះនៃករណីសាសនាទៀតផងដូច្នេះហើយបានជាសហគមន៍អន្តរជាតិគិតថាបើមិនលុកដៃភ្លាមភ្លាមយើងនឹងហៅថាគ្រាន់តែមួយសប្តាហ៍ប៉ុណ្ណោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកប្រជុំជា5លើកប៉ុន្តែនៅក្នុងការប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនោះទោះបីមិនបានលទ្ធផលបានហើយប៉ុន្តែឃើញថាប្រទេសចិនខ្នះខ្នៃណាស់ជាមួយនឹងប្រទេសរុស្ស៊ីដើម្បីឲ្យបញ្ចប់សង្គ្រាមជាបន្ទាន់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនប្រធានាធិបតីប៉ាឡេស្ទីនម៉ាម៉ូតអាបាសបានធ្វើដំណើរទៅកាន់អង្គការសហប្រជាជាតិដោយជួបជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីញ៉ូគូតេរេសហើយបាននិយាយថាឥឡូវនេះអ៊ីស្រាអែលសូម្បីតែទៅលើមន្ទីរពេទ្យក៏អ៊ីស្រាអែលមិនត្រាប្រណិចផងដូចនេះហើយបានជាសហគមន៍អន្តរជាតិតក់ស្លុតណាស់ដោយសារតែសូម្បីតែមន្ទីរពេទ្យក៏ត្រូវអ៊ីស្រាអែលបាញ់ទំទឹកផងដែរប៉ុន្តែអ្វីដែលអ៊ីស្រាអែលបាញ់ដោយសារតែពួកហាម៉ាស់ប៉ាឡេស្ទីនពួកសកម្មប្រយុទ្ធរបស់ប៉ាឡេស្ទីនពួកគាត់រត់ចូលទៅក្នុងមន្ទីរពេទ្យនោះទើបអ៊ីស្រាអែលបាញ់តាមបាញ់ទំទឹកប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ការឈានដល់បាត់ឈប់បាញ់គ្នាគឺដោយសារតែប៉ាឡេស្ទីនខ្លួនឯងបានសុខចិត្តទទួលយកបាត់ឈប់បាញ់គ្នាដោយអំពាវនាវទៅឲ្យអ៊ីស្រាអែលទទួលយកឈប់បាញ់គ្នាទើបអ៊ីស្រាអែលទទួលយកយើងឃើញថាប្រធានាធិបតីប៉ាឡេស្ទីនជាអ្នកអំពាវនាវសុំឲ្យមានបាត់ឈប់បាញ់គ្នាមុនតែយ៉ាងហោចណាស់សមិទ្ធផលនៃបាត់ឈប់បាញ់គ្នានេះក៏កើតចេញពីប្រធានាធិបតីអាមេរិកចូបៃដិនដែលបានពួកទូរស័ព្ទទៅកាន់ប្រធានាធិបតីនៃប្រទេសអេស៊ីបដោយស្នើឲ្យប្រទេសអេស៊ីបធ្វើអន្តរាគមន៍ជាបន្ទាន់ដើម្បីឲ្យមានបាត់ឈប់បាញ់គ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនហើយក្រោយមកអ៊ីស្រាអែលក៏ទទួលយកដោយសារតែអ៊ីស្រាអែលគិតថាបើខ្លួនមិនទទួលយកគឺខ្លួនវាឯកោនៅលើឆាកអន្តរជាតិណាមួយទៀតអ៊ីស្រាអែលគិតថាអ៊ីរ៉ង់ដែលធ្លាប់តែនៅពីក្រោយពួកហាម៉ាស់អ៊ីរ៉ង់មិនបានបញ្ចេញអាវុធជាច្រើនទេដើម្បីជួយពួកហាម៉ាស់ហើយសូម្បីតែការដែលអ៊ីរ៉ង់មិនបានបាញ់ផ្ទាល់ចេញពីទឹកដីអ៊ីរ៉ង់មកអ៊ីស្រាអែលនេះក៏អ៊ីស្រាអែលគិតថាអ៊ីរ៉ង់យ៉ាហោចណាស់អ៊ីរ៉ង់ខ្លាចញញើតមិនចូលពាក់ព័ន្ធនឹងសង្គ្រាមទោះបីជាអ៊ីរ៉ង់ចាត់ទុកថាបាត់ឈប់បាញ់គ្នានោះពួកប៉ាឡេស្ទីនជាអ្នកឈ្នះក្នុងសង្គ្រាមនេះក៏ដោយតែសម្រាប់អ៊ីរ៉ង់ខ្លួនគេផ្ទាល់ត្រូវបានរៀបការមកថាបានបញ្ជូនកញ្ជ្រួចរាប់រយដើមទៅឲ្យពួកហាម៉ាស់បាញ់ទៅលើអ៊ីស្រាអែលប៉ុន្តែកញ្ជ្រួចប្រមាណជា 4,000 គ្រាប់នោះដែលកញ្ជ្រួចរបស់ពួកហាម៉ាស់នោះធ្លាក់ទៅលើអ៊ីស្រាអែលតិចតួចបំផុតដោយកញ្ជ្រួចរបស់អ៊ីស្រាអែលបាញ់ទម្លាក់មិនឲ្យផ្ទុះដល់ដីបានឡើយក្នុងនេះនេះហើយដែលមើលឃើញថាប៉ាឡេស្ទីនសុខចិត្តសុំឲ្យមានបាត់ឈប់បាញ់គ្នាជាមួយនឹងការធ្វើអន្តរាគមន៍ដោយប្រទេសចិនប្រទេសរុស្ស៊ីនិងប្រទេសនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប៉ុន្តែអ៊ីស្រាអែលខ្លួនគេផ្ទាល់ទទួលយកបាត់ឈប់អញ្ចឹងគ្នានោះគឺអាចកើតចេញពីការដែលអ៊ីស្រាអែលទុកមុខទុកមាត់ឲ្យប្រទេសអេស៊ីបព្រោះប្រទេសអេស៊ីបជាអ្នកសម្រួលឲ្យមានបាត់ឈប់អញ្ចឹងគ្នាហើយអេស៊ីបទើបតែមានទំនាក់ទំនងការទូតជាមួយនឹងអ៊ីស្រាអែលថ្មីៗនេះតែប៉ុណ្ណោះព្រោះប្រទេសពីរនេះពុំដែលមានទំនាក់ទំនងការទូតនឹងគ្នាទេចាប់តាំងពីឆ្នាំ1967មកនោះហើយណាមួយអ៊ីស្រាអែលនេះចង់លើកដង្កើងសហរដ្ឋអាមេរិកដែលតែងតែជំទាស់មិនឲ្យមានដំណោះស្រាយអ្វីទេនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអ៊ីស្រាអែលក៏សម្រេចទទួលយកបាត់ឈប់បាញ់គ្នានេះតែម្ដងប៉ុន្តែយ៉ាងហោចណាស់អ្នកវិភាគមើលឃើញថាសង្គ្រាម
ដល់មួយថ្ងៃអ៊ីស្រាអែលប៉ាឡេស្ទីនគឺអ៊ីស្រាអែលឈ្នះក្នុងការប្រព្រឹត្តអាវុធក្នុងការបញ្ចេញអាវុធទំនើបទំនើបរបស់ខ្លួនដើម្បីបាញ់កំទេចកំជ្រួចរបស់ពួកហាម៉ាស់ប៉ាឡេស្ទីនអ៊ីស្រាអែលឈ្នះក្នុងការបង្ក្រាបអ្នកខ្លាំងនៅក្នុងតំបន់រីអែប៉ាឡេស្ទីនក៏គាត់ឈ្នះដែរគឺឈ្នះដោយសារតែពួកគាត់ចង់បានសង្គ្រាមសំណួរសួរថាតើហេតុអីបានជាសហគមន៍អន្តរជាតិទុកឲ្យភូមិមា មកដល់ពេលនេះលោកខ្ញុំបានបកស្រាយមកនេះថាអ៊ីស្រាអែលរឿងធំធេងណាស់ពិភពលោកខ្លាចតែកើតសង្គ្រាមលោកទី3ចេញពីតំបន់នោះពិភពលោកខ្លាចតែកើតសង្គ្រាមតំបន់ចេញពីតំបន់នោះពិភពលោកខ្លាចតែការស្លាប់រង្គាលប្រជាជនប៉ាឡេស្ទីននិងវិនាសកម្មហេដ្ឋារចនាសម្ព័ន្ធត្រួតសម្បត្តិរបស់រុស្ស៊ីនេះវាមិនអាចកាត់គ្នាបានទើបសហគមន៍អន្តរជាតិឆាប់បញ្ចប់សង្គ្រាមប៉ាឡេស្ទីននិងអ៊ីស្រាអែលរីឯបញ្ហាប្រទេសភូមាគឺ
៏ទម្លាក់ចំហរបស់ខ្លួនបាននោះទីឆាប់ៗនេះសហគមន៍អន្តរជាតិបើតាមសេចក្តីរាយការណ៍នឹងចូលពាក់ព័ន្ធយ៉ាងស៊ីជម្រៅតាមរយៈសមាគមអាស៊ានជាពិសេសសហរដ្ឋអាមេរិកបានកំពុងបញ្ជូនរដ្ឋមន្ត្រីរបស់ខ្លួនមកកាន់តំបន់អាស៊ានដើម្បីស្ទាបស្ទង់មើលនិងដើម្បីជំរុញឲ្យមានប្រជាធិបតេយ្យនៅក្នុងតំបន់នេះឲ្យមានប្រជាធិបតេយ្យច្បាស់លាស់ឡើងវិញហើយសហរដ្ឋអាមេរិកកំពុងតែសហការជាមួយនឹងប្រទេសដែលមានឥទ្ធិពលក្នុងតំបន់ដូចជាអូស្ត្រាលីជប៉ុនឥណ្ឌាជាដើមដើម្បីរុញរបបសឹកនៅភូមិឲ្យឆាប់ក្រឡាប់នៅពេលដ៏ឆាប់ខាងមុខកូរ៉េខាងជើងហៅការលើកបំរាមរបស់អាមេរិកឲ្យកូរ៉េខាងត្បូងផលិតមីស៊ីលរយៈចម្ងាយឆ្ងាយបានវិញថាជាការប្រើប្រាស់ស្តង់ដារ2របស់អាមេរិកគួរឲ្យអាម៉ាស់ណាស់កូរ៉េខាងជើងបានហៅការឈានដល់ការបញ្ចប់កិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងផ្ដល់លក្ខណៈឲ្យមានការបង្កើតការអភិវឌ្ឍមីស៊ីលប៉ាឡេស្ទីកដែលគេហៅថាជាមីស៊ីលបាញ់រយៈចម្ងាយឆ្ងាយសម្រាប់ប្រទេសជិតខាងដែលជាសត្រូវរបស់កូរ៉េខាងជើងតែជាបងប្អូននឹងគ្នានេះថាជាសញ្ញានៃស្តង់ដារ2ដ៏គួរឲ្យអាម៉ាស់របស់សហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអាចារ្យសារកតានៅថ្ងៃទី31ឧសភាប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានប្រកាសលុបចោលគោលការណ៍ណែនាំមីស៊ីរួមគ្នាដែលបានកំណត់ចម្ងាយមីស៊ីផ្លោងដែលអភិវឌ្ឍដោយកូរ៉េខាងត្បូងក្នុងរយៈចម្ងាយ800គីឡូម៉ែត្រដែលការលុបចោលគោលការណ៍នេះកើតឡើងបន្ទាប់ពីមានចំនួនកម្ពុជាលើកដំបូងជាមួយនឹងលោកប្រធានាធិបតីជូបៃដិននិងលោកប្រធានាធិបតីមុនជេអ៊ីននៅក្នុងខែឧសភានេះយោងតាមទីភ្នាក់ងារសារព័ត៌មានផ្លូវការរបស់កូរ៉េខាងជើង KCNA គឺលោកគីមមយុនឆូលដែលជាអ្នករិះគន់កិច្ចការអន្តរជាតិមិនសមចិត្តរបស់កូរ៉េខាងជើងបានចោទប្រកាន់សហរដ្ឋអាមេរិកពីការអនុវត្តស្តង់ដារទ្វេរបស់ខ្លួនដោយព្យាយាមហាមឃាត់ក្រុងព្យុងយ៉ានមិនឲ្យផលិតអាវុធមីស៊ីផ្លោងក៏ប៉ុន្តែអនុញ្ញាតឲ្យកូរ៉េខាងត្បូងផលិតទៅវិញលោកគីមបានមានប្រសាសន៍ថាជំហានបញ្ចប់នេះគឺជាការបង្ហាញយ៉ាងច្បាស់ពីគោលនយោបាយអរិភាពរបស់សហរដ្ឋអាមេរិកចំពោះកូរ៉េខាងជើងហើយជារឿងដ៏គួរឲ្យអាម៉ាស់សម្រាប់សហរដ្ឋអាមេរិកនិងមិនគួរឲ្យគោរពនោះទេលោកគីមបញ្ជាក់ថាគោលដៅរបស់កូរ៉េខាងជើងគឺសហរដ្ឋអាមេរិកមិនមែនជាយោធារបស់កូរ៉េខាងត្បូងឡើយហើយយើងនឹងប្រឆាំងបន្តសហរដ្ឋអាមេរិកលើគោលការណ៍នៃការប្រើប្រាស់កម្លាំងតបកម្លាំងការលើកឡើងនេះជាការឆ្លើយតបលើកដំបូងរបស់កូរ៉េខាងជើងដែលជំទាវកម្ពុជាថ្ងៃទី21ឧសភារវាងមេដឹកនាំអាមេរិកនិងកូរ៉េខាងត្បូងក្រុងព្យុងយ៉ាងបានប្រកាសថាខ្លួននឹងមិនវិលត្រឡប់មករកកិច្ចពិភាក្សាដរាបណាសហរដ្ឋអាមេរិកបញ្ចប់អារិភាពតែទិន្នន័យការអនុញ្ញាតឲ្យកូរ៉េខាងត្បូងបើកបង្កើតមីស៊ីលប៉ាឡេស្ទីកដ៏ឥតកំណត់នេះគឺបានធ្វើឲ្យអ្នកវិភាគមួយចំនួនលើកឡើងក្រុមហេតុផលថាប៉ុណ្េះគ្រប់គ្រាន់សម្រាប់អាវុធរបស់កូរ៉េខាងត្បូងធ្វើការវាយប្រហារកូរ៉េខាងជើងហើយក៏នឹងបង្កើតការព្រួយបារម្ភអំពីការប្រណាំងប្រជែងអាវុធនៅក្នុងតំបន់អាស៊ីនេះគឺលោកឡៃអេរិកអ៊ីស្លេសាស្ត្រាចារ្យរងផ្នែកសិក្សាអន្តរជាតិនៃសាកលវិទ្យាល័យអ៊ីវ៉ានៃទីក្រុងសេអ៊ូលបានកត់សម្គាល់ដូចនេះតាមរយៈអ៊ីមែលថាការបញ្ចប់គោលការណ៍ណែនាំនៃក្រុងសេអ៊ូលចំពោះការកម្រិតសមត្ថភាពមីស៊ីរបស់ខ្លួនគឺជាប្រភពនៃការកកិតឡើងវិញនៃការរកសន្តិភាពរបស់ក្រុងព្យុងយ៉ាងហើយវាផ្ទុយពីអ្វីដែលកូរ៉េខាងត្បូងធ្លាប់បង្ហាញឆន្ទៈនៅក្នុងការលុបចោលសមយុទ្ធការពារជាតិជាមួយសហរដ្ឋអាមេរិកដើម្បីផ្តោតលើការទូតសារជាថ្មីជាមួយនឹងកូរ៉េខាងជើងលោកមើលឃើញទៀតថាធ្វើដូចនេះជាការបើកឲ្យមានការប្រឹងប្រដៅថាកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកលាក់កំបាំងបង្កអរិភាពបើថាពេលនេះរដ្ឋបាលរបស់លោក Biden ក៏កំពុងបង្កើតវិធីសាស្ត្រថ្មីលើកូរ៉េខាងជើងដោយសារមានភាពជាប់កាំងជាយូរមកហើយអំពីគោលបំណងរំសាយកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងគួរឲ្យដឹងថានៅក្នុងកំឡុងពេលនៃកិច្ចប្រជុំកម្ពុជារបស់ខ្លួនគឺលោក Biden និងលោក Moon បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកពិនិត្យឡើងវិញនៅវិធីសាស្ត្រដែលបានក្រិតតាមខ្នាតនិងជាក់ស្ដែងដែលបើកចំហនឹងស្វែងរកការទូតជាមួយនឹងប្រទេសកូរ៉េខាងជើងតែភ្លាមមានសេចក្តីថ្លែងការណ៍របស់កូរ៉េខាងជើងបានរិះគន់ការត្រួតពិនិត្យរបស់រដ្ឋបាលលោក Biden ដល់ប្រយោលថាគោលនយោបាយថ្មីអាមេរិកគឺគ្រាន់តែជាល្បិចកលខណៈដែលលោក Biden មិនបានផ្ដល់ព័ត៌មានលម្អិតអំពីលទ្ធផលនៃការត្រួតពិនិត្យគោលនយោបាយរដ្ឋបាលរបស់លោកចំពោះប្រទេសកូរ៉េខាងជើងនៅឡើយនោះទេ
លោកមូនបានលើកបៃដិនក៏សន្យាពង្រឹងទំនាក់ទំនងទ្វេភាគីដែលបញ្ជាក់ជាថ្មីចំពោះជំហរការពារជាតិរួមគ្នារបស់ពួកគេក្រោមសិទ្ធិសញ្ញាការពារគ្នាទៅវិញទៅមករវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនឹងបន្តប្រញាប់រក្សាបើកចំហរឥណ្ឌូ-ប៉ាស៊ីហ្វិកនៅឯសន្និសីទកាសែតការពីថ្ងៃទី21ឧសភាលោកមូនបានពិពណ៌នាថាគោលនយោបាយរបស់សហរដ្ឋអាមេរិកជាការក្រិតតាមគណៈជាក់ស្ដែងបន្តិចម្ដងៗជាជំហាននិងមានភាពបត់បែន
ខាងត្បូងយោងតាមកិច្ចព្រមព្រៀងដើមឆ្នាំ1979សហរដ្ឋអាមេរិកប្រទេសបច្ចេកវិទ្យាមីស៊ីលដែលត្រូវបានកំណត់ឲ្យក្រេខាងត្បូងដើម្បីជាធ្នូនៅក្នុងការការពារក្រុងសេអ៊ូលនិងការបង្កើនកម្លាំងមីស៊ីលផ្លោករបស់ខ្លួននៅក្នុងរយៈចម្ងាយ650គីឡូម៉ែត្រនិងទម្ងន់500គីឡូក្រាមនៅពេលចុះហត្ថលេខានោះគឺទីក្រុងវ៉ាស៊ីនតោនមានអាវុធនុយក្លេអ៊ែរហើយត្រូវបានដាក់ពង្រាយនៅក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីជាទីបំរុងប្រយ័ត្នក្រុងព្យុងយ៉ាងដែលព្យាយាមនៅក្នុងការអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនបន្តិចម្ដងដែរម្ល៉េះហើយអាមេរិកក៏ដាក់កម្រិតលើកូរ៉េខាងត្បូងចំពោះប្រព័ន្ធមីស៊ីលឲ្យស្ថិតនៅក្រោមកម្រិតឃ្លាំមើលនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកគឺដើម្បីព្យាយាមទប់ស្កាត់ការរីកសាយអាវុធទាំងអស់គ្នាប៉ុន្តែក្រោយមកមានការជឿនលឿនមីស៊ីលរបស់កូរ៉េខាងជើងកាន់តែខ្លាំងឡើងជាជំរុញឲ្យកូរ៉េខាងត្បូងបង្កើនកម្មវិធីអវកាសរបស់ខ្លួនហើយបបួលអាមេរិកចរចា4លើកអំពីគោលការណ៍នៃការណែនាំនោះគឺលើកទី1ឆ្នាំ2001 2012 2017 និង2020ជាលទ្ធផលនៃការកែប្រែថ្មីៗនេះកូរ៉េខាងត្បូងមិនមានការរឹតបន្តឹងលើការអភិវឌ្ឍនិងការដាក់ពង្រីបច្ចេកវិទ្យាមីស៊ីតទៅទៀតនោះទេហើយនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកជុនស៊ុយគុនបានផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមកាលពីថ្ងៃទី21ឧសភាថាការផ្លាស់ប្ដូរនេះគឺជួយអធិបតេយ្យភាពមីស៊ីរបស់កូរ៉េខាងត្បូងក្នុងរយៈពេល42ឆ្នាំដោយដោះស្រាយតុល្យភាពយោធានៅអាស៊ីខាងកើតផងដែរអ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េខាងត្បូងលោកប៊ូស៊ុនចាន់បានរាយការណ៍ថាទីក្រុងប៉េកាំងបានលើកឡើងនូវការជំទាស់ណាមួយចំពោះការបញ្ចប់នេះនោះទេហើយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសាលីជៀងបានថ្លែងនៅថ្ងៃទី24ឧសភានៅក្នុងសន្និសីទសារព័ត៌មានមួយដែលលោកថាចិនក៏សម្គាល់ការព្រួយបារម្ភរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងហើយសេចក្តីថ្លែងការណ៍អំពីការអភិវឌ្ឍទំនាក់ទំនងអាមេរិកកូរ៉េខាងត្បូងគួរតែមានអំណោយផលដល់សន្តិភាពស្ថិរភាពនិងការអភិវឌ្ឍវិបលភាពនៅក្នុងតំបន់មិនគួរបង្កអន្តរាយដល់ផលប្រយោជន៍របស់ប្រទេសទី3រួមទាំងចិននោះទេហើយនេះជាការឆ្លើយតបចំពោះការបិទបញ្ចប់ការកម្រិតការអភិវឌ្ឍមីស៊ីរបស់កូរ៉េខាងត្បូងនៅក្នុងបទសម្ភាសន៍របស់ទីភ្នាក់ងារសារព័ត៌មានយ៉ុងហាប់បានឲ្យដឹងថាគឺអ្នកសម្របសម្រួលគោលនយោបាយនៃសេតាវីមានប្រចាំតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកលូកឃឺតខេមបែលបានមានប្រសាសន៍ថាតានកម្មរបស់អង្គការសហប្រជាជាតិទៅលើប្រទេសកូរ៉េខាងជើងនៅតែមានហើយនៅតែបន្តអនុវត្តតាមរយៈការទូតជាមួយនឹងអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងប្រទេសជិតខាងទោះបីយ៉ាងណាក៏ដោយក្តីកាសែត Washington Post បានរាយការណ៍នៅថ្ងៃទី30មេសាថាសហរដ្ឋអាមេរិកបានត្រៀមផ្តល់ជំនួយសង្គ្រោះបន្ទាន់សម្រាប់ជំហានជាក់លាក់ណាមួយទៅកាន់កូរ៉េខាងជើងផងដែរទោះយ៉ាងណាចិននិងរុស្ស៊ីបានជំរុញឲ្យកូរ៉េខាងជើងចាំបាច់មានការបន្ធូរបន្ថយទណ្ឌកម្មនៅអង្គការសហប្រជាជាតិទើបជាមធ្យោបាយជំរុញការទូតរដ្ឋមន្ត្រីបង្រួមបង្រួមទីក្រុងសេអ៊ូលបានមានប្រសាសន៍នៅចុងខែឧសភាថាប្រធានាធិបតីកូរ៉េខាងត្បូងមូនជីអ៊ីនកំពុងសម្លឹងមើលការបង្កើតរបបសន្តិភាពជាផ្លូវការនៅឧបទ្វីបកូរ៉េនិងខិតខំដើម្បីគ្រប់គ្រងដល់ការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងដោយកូរ៉េខាងជើងជំរុញចំពោះទៅមុខបេសកកម្មនោះរដ្ឋមន្ត្រីបង្រួមបង្រួមលោកលីអ៊ីននោះបានប្រកាសទៀតថារដ្ឋាភិបាលមូនជីអ៊ីននិងអំពាវនាវដល់សភាកូរ៉េខាងត្បូងឲ្យផ្ដល់សេចក្តីប័ណ្ណលើសេចក្តីប្រកាសប៉ាន់មុនចំដែលចុះហត្ថលេខាដោយលោកមូនជីអ៊ីននិងកូរ៉េខាងជើងគីមជុងអុននៅឆ្នាំ2018សេចក្តីប្រកាសប៉ាន់វុនចុំគឺដើម្បីសន្តិភាពវិបលភាពនិងការបង្រួមបង្រួមនៃឧបទ្វីបកូរ៉េប្រាជ្ញាចិត្តនៅក្នុងការកសាងរបបសន្តិភាពអាចិន្ត្រៃយ៍និងស្ថិរភាពនៅឧបទ្វីបកូរ៉េនិងដើម្បីដឹងតាមរយៈការរំសាយអាវុធនុយក្លេអ៊ែរពេញលេញឧបទ្វីបកូរ៉េគ្មាននុយក្លេអ៊ែរលោកមូនស្វែងរកការផ្ដល់សេចក្តីប័ណ្ណលើឯកសារនេះដោយរដ្ឋសភាបើទោះបីជាទីក្រុងព្យុងយ៉ាងបានចាត់ទុកកិច្ចព្រមព្រៀងនេះជាឯកសារស្លាប់ក៏ដោយក្តីប្រធានាធិបតីកូរ៉េខាងត្បូងធ្លាប់មានប្រសាសន៍ថាប្រសិនបើមានឱកាសដើម្បីចាប់ផ្ដើមពេលវេលានៃសន្តិភាពនិងជំរុញដំណើរការសន្តិភាពនៅឧបទ្វីបកូរ៉េលោកនឹងធ្វើអ្វីគ្រប់យ៉ាងតាមដែលធ្វើទៅបានដើម្បីសម្រេចគោលដៅនោះលោកថាលោកសង្ឃឹមថាយើងអាចនឹងកសាងសន្តិភាពនិងឈ្មោះទៅរកវិបលភាពជាមួយគ្នាលោកមូនក៏បានទទួលស្គាល់ផងដែរនឹងការត្រួតពិនិត្យគោលនយោបាយរបស់កូរ៉េខាងជើងរបស់រដ្ឋបាលលោក Biden និងបានគាំទ្រវិធីសាស្ត្រដែលអាចបត់បែនបានបន្តិចម្ដងជាក់ស្ដែងដើម្បីឈ្មោះទៅរកការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងដែលមានចែកនៅក្នុងការពិនិត្យឡើងវិញរបស់រដ្ឋបាលក្រោយរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដែលបានធ្វើសមយុទ្ធរួមគ្នាជាច្រើនលើកនៅក្នុងឆ្នាំនេះគឺនៅខែមីនានិងខែសីហាម្ដងទៀត
ក្រោយរដ្ឋបាលរបស់លោកដូណាល់ត្រាំបានផ្អាកលំហាត់សមយុទ្ធទាំងនោះចាប់តាំងពីឆ្នាំ2018ក្រោមហេតុផលដើម្បីបង្ការ COVID-19 និងដើម្បីកូរ៉េខាងមូលដ្ឋានយន្តហោះ drone របស់អ៊ីរ៉ង់ដ៏ធំមួយត្រូវបានបំផ្ទុះបន្ទាប់ពីអ៊ីស្រាអែលបាញ់ទម្លាក់ drone របស់អ៊ីរ៉ង់បន្ទាប់ពីបាត់ចុះបាញ់គ្នាចូលជាធរមានកាលពីថ្ងៃសុក្រសប្តាហ៍មុនគឺតលយៈការនៃសង្គ្រាមបានបញ្ចេញឲ្យឃើញនៅការជាប់ពាក់ព័ន្ធរបស់អ៊ីរ៉ង់មួយចំនួននៅពីក្រោយពួកសកម្មប្រយុទ្ធហាម៉ាប៉ាឡេស្ទីនជាហោចណាស់យន្តហោះ drone របស់អ៊ីរ៉ង់ចំនួន2គ្រឿងដែលពួកហាម៉ាត្រូវបានប្រើប្រាស់ជឿថាយន្តហោះ drone នោះបានហោះចេញពីមូលដ្ឋានរបស់វានៅលើទឹកដីអ៊ីរ៉ង់ដែលត្រូវបានអ៊ីស្រាអែលបាញ់ទម្លាក់ដោយយន្តហោះ F-15 និង F-16 ការពើប្រយុទ្ធគ្នារវាងកងទ័ពហាម៉ាប៉ាឡេស្ទីននិងអ៊ីស្រាអែលបានប្រព្រឹត្តទៅរយៈពេល11ថ្ងៃក្នុងអំឡុងរយៈពេលប្រយុទ្ធគ្នានោះគឺពួកហាម៉ាបានប្រើប្រាស់ការបាញ់គ្រាប់រ៉ុកកែតជាង4000គ្រាប់ទៅលើប្រទេសអ៊ីស្រាអែលប៉ុន្តែត្រូវបានរាយការណ៍មកថារ៉ុកកែតរបស់ហាម៉ាសទាំងនោះគឺ 90% ត្រូវបានកាំជ្រួចរបស់អ៊ីស្រាអែលបាញ់ទម្លាក់ប្រព័ន្ធការពារដែនការរបស់អ៊ីស្រាអែលដែលមានឈ្មោះថា Iron Dome បានបាញ់ទម្លាក់រ៉ុកកែតរបស់ប៉ាឡេស្ទីនហាម៉ាសនោះធ្លាក់ដល់ច្រើនលើសលប់ដែលនាំឲ្យអ៊ីស្រាអែលមានមោទកភាពនៅក្នុងការប្រើប្រាស់កាំជ្រួចការពារដែនការរបស់ខ្លួនទប់ទល់នឹងកាំជ្រួចរបស់ហាម៉ាសប៉ាឡេស្ទីននិងអ៊ីរ៉ង់ទៀតផងយ៉ាងណាក៏ដោយក្តីក្រោយពីអ៊ីស្រាអែលបាញ់កំទេចយន្តហោះ drone របស់ពួកហាម៉ាចំនួន2គ្រឿងដែលជឿថាជាជំនួយរបស់អ៊ីរ៉ង់នោះបាននាំឲ្យអ៊ីស្រាអែលចាត់ទុកថាអ៊ីរ៉ង់ចូលពាក់ព័ន្ធនឹងសង្គ្រាមជាមួយនឹងក្រុមហាម៉ាប៉ុន្តែអ៊ីរ៉ង់ថាខ្លួនគេផ្ទាល់មិនបានអះអាងថាបានបញ្ជូនយន្តហោះ drone ឬក៏រ៉ុកកែតទៅឲ្យពួកប៉ាឡេស្ទីនហាម៉ានោះទេយ៉ាងណាមិនដល់ប៉ុន្មានថ្ងៃនេះទេមានសេក្រារីការរបស់សារព័ត៌មានជីមីនីបានចុះផ្សាយកាលពីថ្ងៃទី25ឧសភាថាមូលដ្ឋានរបស់យន្តហោះ drone មួយកន្លែងត្រូវបានរងការបំផ្ទុះគ្រាប់បែកសារព័ត៌មាននោះបានចុះផ្សាយទៀតថាការបំផ្ទុះគ្រាប់នោះគឺកើតឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនណេតាន់យាហ៊ូបានប្រាប់រដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបថាអ៊ីរ៉ង់បានជួយពួកហាម៉ាស់ប៉ាឡេស្ទីនគឺយ៉ាងហោចណាស់ក៏មានយន្តហោះ drone ផងដែរត្រូវបានអ៊ីស្រាអែលបានបាញ់ទម្លាក់ក្នុងពេលដែលពើប្រយុទ្ធគ្នាកើតឡើងរវាងកងទ័ពអ៊ីស្រាអែលនិងពួកហាម៉ាស់ស្នូផ្ទុះគ្រាប់បែកដ៏ធំនោះត្រូវបានរាយការណ៍មកថាបានកើតឡើងកាលពីថ្ងៃអាទិត្យគឺនៅក្នុងមូលដ្ឋានយន្តហោះ drone របស់អ៊ីរ៉ង់ដែលបង្កឲ្យរបួសបុគ្គលិកនៅក្នុងមូលដ្ឋាននោះយ៉ាងតិច9នាក់សារព័ត៌មានមួយទៀតគឺ The Guardian បានចុះផ្សាយថាយន្តហោះ drone នោះផលិតដោយក្រុមហ៊ុនរបស់អ៊ីរ៉ង់បែបនេះក៏ដោយក្តីអ៊ីរ៉ង់ខ្លួនគេផ្ទាល់ពុំបានប្រកាសអំពីការផ្ទុះឬក៏ទំហំខូចខាតនៃមូលដ្ឋានផលិតយន្តហោះ drone នោះទេតែគ្រាន់តែដឹងថាការបំផ្ទុះនោះវាកើតឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលណេតាន់យាហ៊ូបានព្រមានទៅលើអ៊ីរ៉ង់ដែលនៅពីក្រោយពួកហាម៉ាស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានបញ្ជាក់ទៀតថាយ៉ាងតិចណាស់យន្តហោះ drone ពីរគ្រឿងរបស់អ៊ីរ៉ង់ចូលពាក់ព័ន្ធក្នុងសង្គ្រាមដែនដីកាសាស្ទ្រីបហើយយន្តហោះ drone នោះមួយគឺបានហោះចេញពីអ៊ីរ៉ាក់និងមួយហោះចេញពីអ៊ីរ៉ង់ទោះបីយ៉ាងណាអ៊ីរ៉ង់មិនបានបដិសេធចំពោះការលើកឡើងរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនោះទេក្នុងអំឡុងនៃការពើប្រយុទ្ធគ្នាគឺកងទ័ពអ៊ីស្រាអែលបានបាញ់ទម្លាក់យន្តហោះ drone ដែលយន្តហោះនោះប្រើប្រាស់ដោយពួកហាម៉ាស់ប៉ុន្តែពួកហាម៉ាស់ខ្លួនគេផ្ទាល់បានបដិសេធថាពុំបានប្រើយន្តហោះ drone ណាមួយនោះទេក្នុងពេលសង្គ្រាមផ្ទុះឡើងអ្នកវិភាគជើងចាស់ម្នាក់នៅមជ្ឈមណ្ឌលពីគឺលោក Jason Brodsky ដែលជាបណ្ណាធិការឲ្យសារព័ត៌មានអ៊ីរ៉ង់ International បានប្រាប់ The Algemini ថាក្រុមហ៊ុនឧស្សាហកម្មផលិតយន្តហោះរបស់អ៊ីរ៉ង់ឈ្មោះថា Heza គឺជាផ្នែកមួយនៃក្រុមហ៊ុនផលិតបំពង់ប្រេងហើយក៏ពាក់ព័ន្ធការផលិតយន្តហោះ drone របស់អ៊ីរ៉ង់ផងដែរអ្នកវិភាគរូបនោះសង្ស័យថាយន្តហោះ drone របស់អ៊ីរ៉ង់គឺអ៊ីរ៉ង់មិនបានបញ្ជាដោយផ្ទាល់នោះទេនៅពេលដែលសង្គ្រាមហាម៉ាស់អ៊ីស្រាអែលផ្ទុះឡើងគឺប្រហែលយន្តហោះ drone នោះបញ្ជាដោយពួកសកម្មប្រយុទ្ធណាមួយនៅមជ្ឈមណ្ឌលពីដូចជាពួក Houthi នៅយេម៉ែនអ្នកវិភាគរូបនោះបានក៏សម្គាល់ថាអាចមានការផ្ទុយគ្នាអំពីការចុះផ្សាយថាយន្តហោះ drone របស់អ៊ីរ៉ង់ជាប់ពាក់ព័ន្ធនឹងសង្គ្រាមអ៊ីស្រាអែលប៉ុន្តែអ្នកវិភាគរូបនោះថាក្រុមហ៊ុន Heza គឺជាគោដៅយ៉ាងពិតប្រាកដដែលអ៊ីស្រាអែលត្រូវប៉ុនប៉ងបំផ្លាញព្រោះយន្តហោះ drone ត្រូវបានកងទ័ពអ៊ីស្រាអែលបាញ់ទម្លាក់យ៉ាងពិតប្រាកដមែនហើយយន្តហោះនោះបានចេញពីអ៊ីរ៉ាក់ហើយម្ដងចេញពីស៊ីរីម្ដងចេញពីអ៊ីរ៉ង់ដែលពុំដឹងថាយន្តហោះ drone ពិតប្រាកដជារបស់ប្រទេសណាតែកន្លងមកអ៊ីស្រាអែលធ្លាប់បាញ់ទម្លាក់យន្តហោះ drone ជាច្រើនគ្រឿងរួចទៅហើយដែលហោះចេញពីស៊ីរីនិងអ៊ីរ៉ាក់សម្រាប់ការហោះចេញពីអ៊ីរ៉ាក់ផ្ទាល់កម្រនឹងកើតមានទៅលើអ៊ីស្រាអែលណាបើអ៊ីរ៉ង់ធ្វើដូចនេះគឺពិតណាស់អ៊ីរ៉ង់ជាប់ពាក់ព័ន្ធនឹងចំនួនហាម៉ាប៉ាឡេស្ទីននិងអ៊ីស្រាអែលបន្ថែមលើនេះទៀតអ្នកវិភាគប្រូស្គីមើលឃើញថាអ៊ីស្រាអែលបានកំណត់គោលដៅឲ្យស្រេចនៅពេលដែលធ្វើសង្គ្រាមជាមួយពួកប៉ាឡេស្ទីនគឺឲ្យតែយន្តហោះណាឬក៏អាវុធណាមួយចូលពាក់ព័ន្ធជាមួយនឹងពួកហាម៉ាស់គឺភាគច្រើនត្រូវអ៊ីស្រាអែលដៅថាជារបស់អ៊ីរ៉ង់អ្នកវិភាគរំលឹកមើលឃើញថាអ៊ីស្រាអែលធ្លាប់ព្រមានឲ្យថាប្រឆាំងនឹងអាមេរិកដែលសម្របសម្រួលកម្មវិធីនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់ឡើងវិញស្របពេលនេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនណេតាន់យាហ៊ូក៏កំពុងតែតាមដានសហរដ្ឋអាមេរិកបោះដៃទៅលើអ៊ីរ៉ង់អំពីបញ្ហាអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ផងដែរ
នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានប្រមានហើយថាទោះបីជាអាមេរិកមានកិច្ចព្រមព្រៀងថ្មីឬក៏ពមានកិច្ចព្រមព្រៀងថ្មីជាមួយអ៊ីរ៉ង់ក៏ដោយក៏អ៊ីស្រាអែលត្រូវតែរារាំងប្រឆាំងមិនឲ្យកិច្ចព្រមព្រៀងនោះត្រូវអនុវត្តដាច់ខាត នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានបញ្ជាក់ដូចនេះគឺនៅមុនពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអែនតូនីប្លីនខេនកំពុងធ្វើដំណើរមកកាន់មជ្ឈមណ្ឌលពីរនាយករដ្ឋមន្ត្រីអ៊ីស្រាអែលរុកនោះបានបញ្ជាក់ថាអាមេរិកនឹងមិនឲ្យអ៊ីរ៉ង់រំលោភបំពានច្បាប់អន្តរជាតិបាននោះទេយ៉ាងណាក៏ដោយរដ្ឋមន្ត្រីការបរទេសអាមេរិកអែនតូនីប្លីនខេនបានទៅដល់អ៊ីស្រាអែលហើយគឺនៅថ្ងៃអង្គារទី23ឧសភានេះ រដ្ឋមន្ត្រីការបរទេសអាមេរិករុកនោះបានមានប្រសាសន៍ទៀតថាការចាប់ផ្តើមដំណើរទស្សនកិច្ចនៅតំបន់មជ្ឈមណ្ឌលពាណិជ្ជកម្មរបស់លោកនៅឯប្រទេសអ៊ីស្រាអែលគឺជាមួយនឹងក្តីសង្ឃឹមថាអាចនឹងជួយពង្រឹងបទចុះបាញ់រវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនហាម៉ាស់ហើយនឹងពន្លឿនការផ្តល់ជំនួយមនុស្សធម៌ទៅឲ្យតំបន់ហ្គាហ្សានេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានរយទ័រចុះផ្សាយនៅថ្ង
ដោយសារនៅក្រុងយេរូសាឡឹមនៅថ្ងៃអង្គារនេះគឺជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏ដូចជាជំនួយជាមួយនឹងមេរដ្ឋនៅប៉ាឡេស្ទីននៅតំបន់វេស្តបែង។បើតាមក្រសួងការប្រទេសអាមេរិកលោក ការបោះឆ្នោតបាញ់គ្នាបានកើតឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនអ៊ីស្រាអែលយល់ព្រមទទួលយកបោះឆ្នោតបាញ់គ្នាប៉ុន្តែប៉ាឡេស្ទីនតាមរយៈប្រធានាធិបតីរបស់ខ្លួនបានធ្វើដំណើរទៅកាន់អង្គការសហប្រជាជាតិហើយបានជួបជាមួយនឹងអគ្គលេខាធិការអែនតូនីញ៉ូហ្គូទ្រេសដោយប្រាប់ថាអ៊ីស្រាអែលបាញ់កំទេចមន្ត្រីទៅលើកងទ័ពនោះទេលើមន្ទីរពេទ្យទៀតផង។ ប្រធានាធិបតីរំលោភបានទទួលថាពិភពលោកត្រូវតែឲ្យអ៊ីស្រាអែលបញ្ឈប់ការវាយប្រហារជាបន្តបន្ទាន់តែផ្ទុយនឹងប្រធានាធិបតីប៉ាឡេស្ទីនបែរជាប្រជាជនរបស់ដែនដីរដ្ឋមួយនេះដោយខ្ទេចខ្ទាំដោយការវាយប្រហាររបស់អ៊ីស្រាអែលបានចាត់ទុកថាហាម៉ាស់ប៉ាឡេស្ទីនគឺជាអ្នកជោគជ័យនៅក្នុងសង្គ្រាមការពារទឹកដីរបស់ខ្លួនហើយសូម្បីតែអ៊ីរ៉ង់ក៏ចាត់ទុកពួកហាម៉ាស់ជាអ្នកដែលទទួលបានជ័យជំនះនៅក្នុងរយ
ះចាំពេលឥណ្ឌាផ្ទុះកូវីដខ្លាំងកងទ័ពឥណ្ឌាបានរាយការណ៍មកថាសម្រាប់បញ្ជូនរថយន្តដែកទៅកាន់ព្រំដែនឡាដាក់សាជាថ្មីដែលរថយន្តដែកនេះមានឈ្មោះថា K9 វ៉ាចារដោយបញ្ជូនទៅព្រំដែនឡាដាក់ដែលចិននិងឥណ្ឌាទើបតែប្រឈមមុខដាក់គ្នាថ្មីថ្មោងក្រោមបញ្ជាការស៊ីជាងរបស់ចិនតាមប្រព័ន្ធផ្សព្វផ្សាយអាស៊ានថែមគឺកងកម្លាំងរំដោះប្រជាជនចិនថ្មីនោះបានទទួលនៅប្រព័ន្ធកំភ្លើងធំថ្មីដែលមានឈ្មោះថា PCL 181, PCL 161និង PHL 03 MLOS。ចំណែកឥណ្ឌាមិនផ្សព្វផ្សាយច្រើនទេអំពីការពង្រាយកងទ័ពរបស់ខ្លួនទៅកាន់កាត់ជាក់ស្ដែងដែលជាព្រំដែនតាមព្រឹត្តន័យជាមួយនឹងចិនហើយទល់មានចំនួនក្តៅគគុកជាមួយនឹងគ្នាដែលទើបបើកការចរចាជាង10លើកទើបទទួលបានលទ្ធផលមួយអាចបញ្ជាក់កម្រិតនៃអាសន្នយុទ្ធានៅទីនោះបាននៅក្នុងឆ្នាំ1999ឥណ្ឌាបានប្រើកំភ្លើងបាញ់គ្រាប់បែក Habitus SA-77 Buffer យ៉ាងមានប្រសិទ្ធភាពពលក្រៅពីការបំផ្លាញគ្រាប់នៃតាមបណ្ដាព្រំដែនជាមួយនឹងប៉ាគីស្ថានលើកនោះឥណ្ឌាប្រើប្រាស់ប្រភេទអាវុធនេះដាក់ទៅតាមប្រទេសជិតខាងភាគខាងត្បូងរបស់ខ្លួនដើម្បីទាមទារឲ្យមានបទឈប់បាញ់យូរអង្វែងមួយជាមួយនឹងប៉ាគីស្ថានទាំងនៅតំបន់មួយនិងកាស្នីសេវាកម្មរថយន្តដែកកំភ្លើងបាញ់គ្រាប់បែកនេះគឺជាប្រព័ន្ធដែលត្រូវបង្កើនការអភិវឌ្ឍមួយដោយបំពាក់ដោយកំភ្លើងបាញ់របស់សហរដ្ឋអាមេរិក MM707 ទៅលើ K9 វ៉ាចាធីដានុសបើតាមអ្នកជំនាញរថយន្តដែក K9 វ៉ាចារមានភាពស័ក្តិសមទៅនឹងបរិយាកាសដែលក្តៅត្រជាក់ខ្លាំងនៅឡាដាក់ប្រព័ន្ធនេះអាចចូលទៅគ្រប់គ្រងសមត្ថភាពនៃដែនអាកាសធាតុជាពិសេសនៅតំបន់វាលខ្សាច់រាជស្ថានប្រព័ន្ធនេះជាប្រព័ន្ធរុញច្រានផ្ទាល់ខ្លួនដើម្បីឆ្ពោះទៅរកទីតាំងដែលអាចបាញ់បានហើយប្រើប្រាស់សម្រាប់ការគ្រប់គ្រងការទម្លាក់គ្រាប់បែកដោយប្រយោលរយៈចម្ងាយឆ្ងាយនៅសមរភូមិរថយន្តដែកដែលផលិតដោយឥណ្ឌាខ្លួនគេនោះមានលក្ខណៈទំនើបដែលយកជាគំរូនៅក្នុងស្រុករបស់រថយន្តដែករបស់ប្រទេសកូរ៉េខាងត្បូងកំភ្លើងរបស់រថយន្តដែកដែលបាញ់បានចំនួន3គ្រាប់ក្នុងរយៈពេល15វិនាទី1គ្រាប់រៀងរាល់5វិនាទីក
ការបញ្ជូនរថយន្តដែករបស់ឥណ្ឌាមកគឺទំនងដោយសារតែទីក្រុងប៉េកាំងកំពុងប្រមូលប្រព័ន្ធអាវុធថ្មីនៅតាមព្រំដែនរបស់ខ្លួនជាមួយនឹងប្រទេសឥណ្ឌាដែលធ្វើឲ្យស្មុគស្មាញដល់កិច្ចខិតខំប្រឹងប្រែងឈ្មោះទៅរកដំណោះស្រាយដោយសន្តិវិធីចំពោះភាពជាប់គាំងនៅតាមព្រំដែនផ្សារព័ត៌មានចិន Global Time និងសារព័ត៌មាន Hong Kong Asia Time បានរាយការណ៍ថាកងទ័ពរំដោះប្រជាជនចិនបានប្រកាសពីការដាក់ពង្រាយកំភ្លើងត្បាល់ឬកំភ្លើងធំដែលមានប្រសិទ្ធភាពយ៉ាងរហ័សរបស់ខ្លួនគេដើម្បីធ្វើជាទីតាំងចល័តនិងដំណើរការថ្មីកំភ្លើងត្បាល់គឺជាប្រភេទអាវុធប្រភេទថ្មីទី4ដែលនាំមកដោយកងកម្លាំងរំដោះប្រជាជនចិននៅក្នុងតំបន់ឡាដានីបន្ទាប់ពីការបន្ថែមនៅរថភៀសដែកដែលមានទំហំ122មីលីម៉ែត្ររថភៀសដែកនិងប្រព័ន្ធបាញ់រ៉ុកកែតរយៈចម្ងាយឆ្ងាយប្រព័ន្ធមីស៊ីលនិងកាំជ្រួចត្រូវបានគេកំណត់ថាជាប្រព័ន្ធកាំជ្រួចការពារដែនអាកាស HQ-17A និងប្រព័ន្ធកាំជ្រួច PHL-11 122 មីលីម៉ែត្រដែលបំពាក់ដោយកំភ្លើងធំដែរកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសឥណ្ឌាគឺលោកចៃសាន់ការបាននិយាយថាទំនាក់ទំនងរវាងឥណ្ឌាជាមួយនឹងប្រទេសចិនកំពុងស្ថិតនៅផ្លូវបំបែកបន្ទាប់ពីភាពតានតឹងតាមព្រំដែនហើយទិសដៅរបស់ទំនាក់ទំនងទាំងពីរគឺអាស្រ័យលើថាតើភាគីចិនប្រកាសភ្ជាប់ជួននឹងការព្រមព្រៀងនិងថាតើចិនបន្តរយៈកិច្ចព្រមព្រៀងទ្វេភាគីដែលសម្រេចបានរវាងប្រទេសទាំងពីរដែរឬទេឥណ្ឌានិងចិនបានសម្រេចដកខ្លួនមួយជំហានម្នាក់ពីតំបន់បឹងប៉ាំងកុងសានៅតំបន់ឡាដាក់បន្ទាប់ពីកិច្ចពិភាក្សាការទូតនិងយោធាជាច្រើនលើកភាគីទាំងពីរបានកំពុងពិភាក្សាគ្នាអំពីការផ្តាច់ទំនាក់ទំនងគ្នានៅចំណុចកកិត3ផ្សេងទៀតនៃតំបន់ទំនាបការ៉ាហេតំបន់ទំនាបក្តៅនិងវាលទំនាបដេបសាំងអររយៈពេលជាង1ឆ្នាំមកហើយដែលឥណ្ឌាប្រឈមមុខនឹងការប្រឈមមុខយោធាជាមួយនឹងប្រទេសចិននៅតំបន់ឡាដាក់ភាគខាងកើតប្រទេសទាំងពីរកើតមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងនៅជ្រលងភ្នំកាវ៉ាន់និងតំបន់ផ្សេងទៀតដែលយ៉ាងហោចណាស់ធ្វើឲ្យទាហានឥណ្ឌាចំនួន20នាក់បានបាត់បង់ជីវិតនៅក្នុងការប្រឈមមុខប្រដាប់អាវុធយ៉ាងសាហាវរបស់ពួកគេនៅថ្ងៃទី15 16ខែមិថុនាឆ្នាំ2020ក្រៅមូលហេតុមានភាពប៉ុនប៉ងរបស់កងទ័ពចិននៅក្នុងការផ្លាស់ប្ដូរស្ថានភាពជាឯកតោភាគីយោងតាមសារព័ត៌មានរុស្ស៊ីបានអះអាងថាទាហានចិនចំនួន45នាក់ត្រូវបានសម្លាប់នៅក្នុងការប៉ះទង្គិចគ្នានៅជ្រលងភ្នំកាវ៉ាន់យោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយចិនផ្សេងទៀតបានឲ្យដឹងថាកម្លាំងមូលដ្ឋាននៃបញ្ជាការដ្ឋានយោធាស៊ីជាងក៏ត្រូវបានគេផ្ដល់ឲ្យនៅឧបករណ៍រ៉ុកកែត PHL-03 ថ្មីជាច្រើនផងដែរអតីតគ្រូបង្វឹកម្នាក់នៅក្នុងអង្គភាពកំភ្លើងធំរបស់ PLA ត្រូវបានគេរាយការណ៍ថាប្រើវោហារសាស្ត្រដូចនេះថាមីស៊ីលយើងមានកម្លាំងគ្រប់គ្រាន់អាចដើរតួនាទីជាឧបសគ្គដល់ប្រទេសឥណ្ឌានៅពេលដែលកងទ័ពឥណ្ឌាបង្កើនការដាក់ពង្រាយយោធានៅតាមព្រំដែនគឺលោក Janes បានប្រាប់ CCTV ថាកាំជ្រួច PHL-03 អាចវាយប្រហារគោលដៅជាច្រើននៅក្នុងពេលតែមួយបញ្ជាការយោធាស៊ីជាងក៏ត្រូវបានរាយការណ៍មកថាបានបញ្ជូនរថភៀសដែកធុនស្រាលធុន15ប្រភេទថ្មីនៅខែមករាឆ្នាំ2021ចូលប្រយុទ្ធប្រតិកម្មរហ័សនៅតំបន់ខ្ពង់រាបទាំងបញ្ជាការយោធាស៊ីជាងនិងទីបេឥឡូវនេះកំពុងប្រតិបត្តិការរថភៀសដែកធុនស្រាលដែលជាការអភិវឌ្ឍយ៉ាងពិសេសពាក់ព័ន្ធនឹងបរិបទព្រំដែនចិននិងឥណ្ឌាតែម្ដងរថក្រោះថ្មីដែលមានឈ្មោះថា ZTQ-15 ត្រូវបានគេបំពាក់ដោយប្រព័ន្ធត្រួតពិនិត្យកំភ្លើងទំនើបរួមមានម៉ាស៊ីនឡាស៊ែរកុំព្យូទ័រមីស៊ីលប៉ាលីស្ទិកឧបករណ៍ខ្យល់តាមដានកម្ដៅរបស់កំភ្លើងធំជាដើមនៅក្នុងសប្តាហ៍នេះកាសែត Global Time បានអួតអាងថាបញ្ជាការយោធាស៊ីជាងបានបញ្ជូនប្រព័ន្ធមីស៊ីលការពារដែនអាកាសថ្មីបំផុតរបស់ប្រទេសចិនគឺប្រព័ន្ធមីស៊ីលការពារដែនអាកាស HQ-17A ទៅធ្វើសមយុទ្ធបាញ់គ្រាប់ពេជ្រជាមួយនឹងកំភ្លើងត្បាល់ដែលផលិតដោយប្រទេសចិនប្រកបដោយសមត្ថភាពគុណប្រយោជន៍ខាងយុទ្ធសាស្ត្រជាច្រើនគេមិនទាន់ឮពាក្យលេចសារជាថ្មីរបស់នាយករដ្ឋមន្ត្រីឥណ្ឌាដែលត្រូវបានស្រុតប្រជាប្រិយភាពដោយសារតែការទប់ស្កាត់ជំងឺ COVID-19 នៅក្នុងប្រទេសយ៉ាងនឿយហត់មិនទាន់បានសម្រេចនៅឡើយនោះទេជំវិញការពើតប្រទេសស្ថានភាពព្រំដែនថ្មីដែលនាំមុខដោយប្រទេសចិនម្ដងទៀតប៉ុន្តែគេត្រូវបានចាំសម្ដីនាយករដ្ឋមន្ត្រីឥណ្ឌានោះដែលបានធ្លាប់និយាយថាមិនស្លាប់អត់ប្រយោជន៍ទេឥណ្ឌាចង់បានសន្តិភាពតែក៏មានសមត្ថភាពឆ្លើយតបសាកសមចំពោះទង្វើផ្កើនបង្ករឿងដែរឥណ្ឌានិងចិនមានព្រំដែនជាប់នឹងគ្នាជាង3000គីឡូម៉ែត្រធ្លាប់មានចំនួនប្រដាប់អាវុធទ្រង់ទ្រាយធំនៅឆ្នាំ1962ដែលឥណ្ឌារងការបរាជ័យដ៏ជូរចត់មកហើយរហូតមកដល់នឹងសប្តាហ៍នេះមានចំណុចនឹងតំបន់ជាច្រើនដែលកំពុងជាប់ចំនួនគ្នាខ្លាំងមានជាអាចតំបន់អរុណាចលប្រាដេសនៅតំបន់ប៉ៃខាងឥណ្ឌាជាប់នឹងតំបន់អាក់សាជីនរបស់ចិនឥណ្ឌានិងចិនទើបបានភ្ជាប់ចំណងការទូតនឹងគ្នានៅឆ្នាំ1988មកប្រទេសទាំងពីរព្រមព្រៀងដោះស្រាយចំនួនដើម្បីកុំឲ្យមានការបាត់បង់ជីវិត
ែជាញឹកញាប់តែតែមានការប៉ះទង្គិចហិង្សាដែលកើតឡើងដោយញឹកញាប់ដោយការប្រវាយប្រតប់គប់ដុំថ្មគប់ដំបងដែកជាដើមជាពិសេសនៅចំនួនឆ្នាំ2013ដល់ឆ្នាំ2017ដែលជាពេលប្រទេសទាំងពីរមានគម្រោងហេដ្ឋារចនាសម្ព័ន្ធនៅព្រំដែនច្រើនឡើងច្រើនឡើងការប៉ះទង្គិចប្រដាប់អាវុធចុងក្រោយរវាងប្រទេសទាំងពីរនៅក្នុងទ្រង់ទ្រីធំល្មមគឺនៅពាក់កណ្ដាលខែមិថុនាឆ្នាំតែមុនដែលគេហៅថាសង្គ្រាមលើកទី1តាំងពី45ឆ្នាំមកឥណ្ឌាកំពុងតែមានទំនាក់ទំនងមិនល្អជាមួយនឹងចិនស្រាប់តែប្រែក្លាយជាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកកាន់តែច្បាស់នៅក្នុងភាពជាសមាជិកសន្តិនិកចតុភាគីឥណ្ឌាប៉ាស៊ីហ្វិកអាមេនីនិងអាហ្សឺបៃចាន់ពើប្រយុទ្ធគ្នាសារជាថ្មីរុស្ស៊ីឈរជើងជួយអាមេនីមានសេចក្តីរាយការណ៍ដែលដឹងតាមប៊ុលហ្គេរីមីលីតារីថាកងទ័ពអាមេនីនិងអាហ្សឺបៃចាន់បានគម្រាមគ្នាបើកការប្រយុទ្ធសារជាថ្មីដែលឈានដល់ការបារម្ភមួយទៀតថាសង្គ្រាមរវាងប្រទេសទាំងពីរនឹងកើតឡើងវិញក្រោយរយៈពេលស្ងប់ស្ងាត់មិនដល់មួយឆ្នាំផងតាមបណ្ដាញខ្សែព័ត៌មានរុស្ស៊ីមួយទៀតក៏បានឲ្យដឹងថាអាហ្សឺបៃចាន់បានចាប់ខ្លួនទាហានអាមេនីរបស់យកអាវុធរបស់ពួកគេយកទៅដុតចោលទៀតព្រមទាំងសម្លាប់ទាហានអាមេនីមួយចំនួនទៀតផងបើយោងតាមការចេញសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាហ្សឺបៃចាន់គឺនៅម៉ោងប្រមាណជា3ទៀបភ្លឺថ្ងៃទី27ឧសភាកងទ័ពអាមេនីបានចូលកាន់កាប់ទឹកដីអាហ្សឺបៃចាន់នៅក្នុងទិសដៅនៃតំបន់យូហារីអារីមដែលស្ថិតនៅព្រំដែននៃប្រទេសទាំងពីរក្នុងតំបន់កាបាចាក្រសួងការបរទេសអាហ្សឺបៃចាន់បានបញ្ជាក់ថាមានកងទ័ពអាមេនីសរុប6នាក់ត្រូវបានចាប់ខ្លួនព្រមមនុស្សទាំងនោះប៉ុនប៉ងចូលវិទទីទឹកដីរបស់ពួកគេហើយអាមេនីក៏បញ្ជាក់ពីព័ត៌មាននេះផងដែរអាហ្សឺបៃចាន់បានអះអាងទៀតថារថភៀសដៃទុនធ្ងន់នៃកងកម្លាំងអាមេនីបានយកមកទប់តំបន់ព្រំដែនទៀតផងបើយោងតាមព័ត៌មានចាំអារម្មណ៍មួយចំនួនបានឲ្យដឹងពីប្រភពព័ត៌មានរុស្ស៊ីថាអាវុធអាមេនីរងការបំផ្លាញហើយអាហ្សឺបៃចាន់ប្រកាសថាខ្លួននៅតែបន្តកាន់កាប់ទីតាំងនោះដោយបញ្ជាការរបស់ខ្លួនដដែលប្រភពព័ត៌មានរុស្ស៊ីក៏បានឲ្យដឹងទៀតថាការប៉ះទង្គិចគ្នាបានកើតឡើងនៅព្រំដែនអាមេនីមិនមែនអាហ្សឺបៃចាន់ទេហើយថាយោធាអាហ្សឺបៃចាន់គឺជាអ្នកវាយប្រហារអាមេនីនៅព្រំដែនជាមួយគ្នានោះហើយបានព្យាយាមលុកចូលទីតាំងបន្ទាយវិស្វកម្មដែលធានាសន្តិសុខព្រំដែនប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានបន្តអះអាងថាមានទាហានអាមេនីមួយចំនួនត្រូវបានសម្លាប់បន្ថែមពីការចាប់ខ្លួនដោយកងកម្លាំងរបស់អាហ្សឺបៃចាន់យ៉ាងណាក៏ដោយតំបន់ស្វយ័តបាគូមិនបរិយាយរឿងនេះនោះទេបើយោងតាមកិច្ចព្រមព្រៀងរវាងអាមេនីនិងអាហ្សឺបៃចាន់រុស្ស៊ីគឺនីតិវិធីបានកំណត់រួចទៅហើយនិងបញ្ជាក់ផងអំពីការកំណត់ព្រំដែនថ្មីនៃអាហ្សឺបៃចាន់បន្ទាប់ពីការប្រយុទ្ធគ្នានៅតំបន់ណាកូណូការ៉ាបាក់និងការចុះចាញ់របស់អាមេនីនៅចុងឆ្នាំ2020អាហ្សឺបៃចាន់បានបង្កើនការសម្រុះសម្រួលខ្លះៗនៅតំបន់ណាកូណូការ៉ាបាក់ដែលជាតំបន់ព្រំដែនដ៏ស្រួចស្រាលនៃប្រទេសទាំងពីរនៅឆ្នាំ2020ក្រោយការប្រយុទ្ធគ្នាអស់6សប្តាហ៍ដណ្ដើមទឹកដីនៅតំបន់ការ៉ាបាក់អាមេនីនិងអាហ្សឺបៃចាន់នោះគឺមានការផ្ចង់ផ្ដើមគំនិតដោយលោកប្រធានាធិបតីរុស្ស៊ីវ៉្លាឌីមៀរ ផ្លាឌីមៀរ ពូទីនឈានដល់បទឈប់បាញ់គ្នាមួយតែពលរដ្ឋអាមេនីបានថ្កោលទោសកិច្ចព្រមព្រៀងលើបទឈប់បាញ់នោះដោយពួកគេចោទថាវាបានធ្វើឲ្យអាមេនីបាត់បង់ទឹកដីឲ្យអាហ្សឺបៃចាន់ហើយពីពេលនោះមកប្រមុខរដ្ឋរុស្ស៊ីបានប្រកាសបញ្ជូនក្រុមរក្សាសន្តិភាពរុស្ស៊ីទៅកាន់តំបន់ជម្លោះការ៉ាបាក់ដើម្បីធានាកុំឲ្យមានការប្រយុទ្ធគ្នាសារជាថ្មីរវាងភាគីជម្លោះទាំងពីរគឺអាមេនីនិងអាហ្សឺបៃចាន់កិច្ចព្រមព្រៀងដែលចុះដោយលោកប្រធានាធិបតីអាហ្សឺបៃចាន់ក៏ដូចជានាយករដ្ឋមន្ត្រីអាមេនីនិងប្រធានាធិបតីរុស្ស៊ី្លាឌីមៀរ ពូទីនអំពីបទឈប់បាញ់គឺចូលជាធរមានក្រោយកងទ័ពអាហ្សឺបៃចាន់និងពួកឧទាមបដិសេធទឹកដីអាមេនីសម្លាប់មនុស្សច្រើនពាន់នាក់តែអាហ្សឺបៃចាន់នៅតែអាចគ្រប់គ្រងទីក្រុងធំទី2របស់តំបន់ការ៉ាបាក់និងចំណែកទឹកដីសេសសល់អាមេនីនៅតែកាន់កាប់នៅទីជារបស់អាមេនីដោយរួមទាំងច្រករបៀងភ្ជាប់រដ្ឋធានីនិងតំបន់ការ៉ាបាក់ទៅកាន់ទឹកដីអាមេនីដដែលគេបានដឹងថារុស្ស៊ីកងទ័ពរក្សាសន្តិភាពនោះគឺចំនួន 72,000 នាក់ត្រូវយកបញ្ជូនទៅកាន់តំបន់សមរភូមិនៅការ៉ាបាក់ដើម្បីតាមដានការអនុវត្តកិច្ចព្រមព្រៀងស្តីពីបទឈប់បាញ់ក្រោយតែប៉ុន្មានខែប៉ុណ្ណោះតំបន់ការ៉ាបាក់ត្រូវបានសហគមន៍អន្តរជាតិទទួលស្គាល់ថាជាផ្នែកមួយនៃទឹកដីអាហ្សឺបៃចាន់ប៉ុន្តែការ៉ាបាក់សម្បូរទៅដោយប្រជាជនអាមេនីដែលកាន់សាសនាគ្រីស្ទហើយត្រូវបានក្រុមឧទាមគ្រប់គ្រងអាមេនីប្រកាសផ្ដាច់ទឹកដីពីអាហ្សឺបៃចាន់ចាប់ពីឆ្នាំ1990មកតំបន់ការ៉ាបាក់ដែលបានផ្ដាច់ខ្លួនពីអាហ្សឺបៃចាន់ក្រោមការឧបត្ថម្ភរបស់អាមេនីធ្លាប់មានសង្គ្រាមបង្ហូរឈាមធ្ងន់ធ្ងរណាស់នៅឆ្នាំនោះដែលបណ្ដាលឲ្យមនុស្ស 30,000 នាក់ស្លាប់ហើយជាប្រភពនៃភាពតានតឹងរហូតមកដល់ពេលនេះដល់ដែរចំនួនរវាងអាហ្សឺបៃចាន់និងអាមេនីជំរុញឲ្យអន្តរាគមន៍ពីមហាអំណាចនៅក្នុងតំបន់ដែលមានជាអាចរុស្ស៊ីហើយនិងទូគីមូស្គូភ្លាមៗបានអំពាវនាវឲ្យមានបទឈប់បាញ់និងត្រៀមលក្ខណៈនៅក្នុងការចរចាសម្រាប់ភាគីទាំងពីរដោយបដិសេធនៅក្នុងការទម្លាក់ទំនួលខុសត្រូវឲ្យភាគីណាមួយទាំងអស់ហើយបារាំងសហភាពអឺរ៉ុបក៏តែងតែអំពាវនាវឲ្យមានការបញ្ឈប់សកម្មភាពហិង្សារវាងប្រទេសទាំងពីរនេះផងដែរចំណែកទូគីប្រកាសគាំទ្រដាច់ណាត់នៅសម្ព័ន្ធមិត្តអាហ្សឺបៃចាន់ដោយប្រើគ្រប់មធ្យោបាយរបស់ខ្លួនតែថាកិច្ចព្រមព្រៀងឈប់បាញ់គ្នាគឺនាយករដ្ឋមន្ត្រីអាមេនីបានទទួលស្គាល់ថាវាគឺជាកិច្ចព្រមព្រៀងដ៏សំខាន់ជាប់មួយតែវាជាកិច្ចព្រមព្រៀងដ៏ចាំបាច់ដែលអ្នកជំនាញយុទ្ធសាស្ត្របានប្រយោជន៍យល់
ថាបើពំនុះសោតគឺអាមេនីនឹងប្រឈមនឹងការវាយប្រហារយ៉ាងសាហាវយ៉ាងឃោឃៅរបស់អាហ្សឺបៃចាន់ដែលចូលកាន់កាប់ទឹកដីរបស់ខ្លួននៅតំបន់ការរបស់អាមេនីហើយអាមេនីអាចនឹងបាត់បង់ទឹកដីច្រើនជាងនេះពុំខានទៅកាន់អាហ្សឺបៃចាន់នេះគឺជាអ្វីដែលអ្នកជំនាញយោធារបស់រុស្ស៊ីលើកឡើងផងដែរតែយ៉ាងណាបើយោងតាមក្រសួងការបរទេសអាមេនីកាលពី2សប្តាហ៍មុនគឺនៅថ្ងៃទី12ឧសភាកងទ័ពអាហ្សឺបៃចាន់បានចូលមកកាន់តំបន់ព្រំដែនអាមេនីគឺនៅព្រំដែនស្យុននីនិងគីកាគុនីបើយោងតាមក្រសួងការបរទេសគឺទាហានអាហ្សឺបៃចាន់ព្យាយាមគូសព្រំដែនថ្មីនៃប្រទេសទាំងពីរដែលមានរវាងគ្នាហើយនៅថ្ងៃនោះក្រសួងបានតាក់ទងទៅកាន់តំបន់ស្វ័យយ័តបាគូជំរុញឲ្យអាហ្សឺបៃចាន់ត្រឡប់ទៅរកទីតាំងដើមដោយគ្មានលក្ខខណ្ឌជាមុនអ្វីដែលគេបានដឹងគឺថាយោធាអាហ្សឺបៃចាន់បានឈប់ធ្វើការកំណត់ព្រំដែនព្រោះតែការចរចាចាប់ផ្ដើមរវាងភាគីទាំងពីរក្រោយពីជម្លោះចប់ការកំណត់ព្រំដែនគឺសំខាន់ណាស់មាន7តំបន់នៅណាហ្គូណូការបាក់បានធ្លាក់ចូលទៅក្នុងទីតាំងសេចក្ដីរដ្ឋភារបស់អាហ្សឺបៃចាន់ហើយការកំណត់ដែនដីរបស់អាហ្សឺបៃចាន់ហើយការកំណត់ព្រំដែនថ្មីគឺបន្ទាប់ពីស៊ុយុនីនិងគីកាគុនីដែលជាទីតាំងចំនួនកំពុងកើតឡើងថ្មីនៅក្នុងពេលនេះកាសែតអាមេនីមួយឈ្មោះថា Times AM បានរាយការណ៍កាលពីថ្ងៃទី16ឧសភាថាក្រុងមូស្គូបានបញ្ជាកងទ័ពរបស់ខ្លួនទៅកាន់មូលដ្ឋានយេរ៉ាវ៉ាន់និងជូយមរីឲ្យដាក់ពង្រាយនៅតាមបណ្ដោយព្រំដែនអាហ្សឺបៃចាន់តែម្ដងកងទ័ពរុស្ស៊ីគឺមកពីអង្គភាព102ដែលកំពុងតែមានវត្តមានជ្រៅជ្រះនៅលើទឹកដីអាមេនីបើយោងតាមប្រភពដដែលនោះកងទ័ពរុស្ស៊ីត្រូវបានពង្រាយយ៉ាងប្រញាប់ទៅកាន់ព្រំដែនដែលរងការគំរាមកំហែងដោយអាជ្ញាធរអាហ្សឺបៃចាន់មូលដ្ឋានយោធាលេខ102ដែលបានផ្ទេរទ័ពមកកាន់តំបន់ស៊ីយូនីនៃសាធារណរដ្ឋអាមេនីដែលជាទីតាំងដែនដីអាហ្សឺបៃចាន់លោកលុយគឺនាយករដ្ឋមន្ត្រីអាមេនីលោកប៉ាស៊ីនយ៉ាន់បានប្តឹងប្តល់ទៅកាន់លោកពូទីនហើយសុំជំនួយយោធាចំពោះកិច្ចព្រមព្រៀងជំនួយកិច្ចព្រមព្រៀងទ្វេភាគីអាមេនីនិងរុស្ស៊ីដែលរុស្ស៊ីថាខ្លួនគ្រប់គ្រងសម្ព័ន្ធមិត្តរបស់ខ្លួនជានិច្ចហើយមូស្គូបន្តទទូចឲ្យមានដំណោះស្រាយតាមរយៈការចរចាក៏មានសេចក្តីរាយការណ៍ដាច់ដោយឡែកផ្សេងទៀតផងដែរថាដ្រូនដែលអាហ្សឺបៃចាន់បានប្រើគឺផលិតដោយទូគីហើយគេក៏បានប្រទះឃើញមានចំនួន2នៅព្រំដែនអាមេនីប៉ុន្តែពុំមានប្រភពលេខាបញ្ជាក់នោះទេតាមក្រុមស៊ើបការសម្ងាត់គឺមានតបស៊ីឈ្នួលមកពីសេរីដល់ទៅ300ទៅ400នាក់ដែលត្រូវបានទូគីបញ្ជូនទៅកាន់អាហ្សឺបៃចាន់និងថាការដែលក្រុមយុវជនសេរីយកប្រងធ្វើជាទាហានស៊ីឈ្នួលព្រោះពួកគេទទួលបានប្រាក់មួយខែ1800ដុល្លារគេមកឃើញទៀតថាទូគីគឺខ្ល้ายទៅជាតួអង្គដ៏សំខាន់មួយដែរនៅក្នុងសង្គ្រាម